បន្ទាប់ពីអាមេរិកប្រកាសគម្រោងកាត់បន្ថយជំនួយទៅ UN អគ្គលេខាធិការស្នើឲ្យសមាជិកឯទៀតបង្កើនការផ្តល់ជំនួយពិសេសលើបេសកកម្មសន្តិភាពអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ ហ្គូទេរេសបានស្នើឲ្យបង្កើតមូលនិធិកសាងសន្តិភាពសម្រាប់អង្គការសហប្រជាជាតិកន្លះពាន់លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែការស្នើនេះកើតមានឡើងចំពេលដែលសហរដ្ឋអាមេរិកបានប្រកាសពីគម្រោងកាត់បន្ថយជំនួយរបស់ខ្លួនដល់ស្ថាប័នធំបំផុតនៃអន្តរជាតិមួយនេះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃអង្គារទី6ខែមីនាឆ្នាំ2018ថ្លែងប្រាប់មហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទលោកអាន់តូនីញ៉ូ ហ្គូទេរេសបានគូបញ្ជាក់យ៉ាងដូចនេះថាបរាជ័យក្នុងការបង្កើតហិរញ្ញវត្ថុកសាងសន្តិភាពនិងបំផ្លាញដល់កិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការជួយសង្គ្រោះជីវិតនៅលើបណ្ដាប្រទេសមានចំនួនឲ្យមានស្ថិរភាពព្រមទាំងការការពារប្រជាជនពីការឈឺចាប់ទាំងឡាយដូច្នេះខ្ញុំជំរុញឲ្យបណ្ដាប្រទេសជាសមាជិកទាំងអស់បង្កើនការផ្ដល់ជំនួយឲ្យដល់500លានដុល្លារក្នុងមួយឆ្នាំគរុំលក្ខថាបើតាមលោកអាន់តូនីញ៉ូ ហ្គូទេរេសកាលពីឆ្នាំ2006មូលនិធិគាំទ្រដល់សកម្មភាពនានាកម្មវិធីនិងអង្គការសម្រាប់កិច្ចការសន្តិភាពនៅក្នុងប្រទេសទើបងើបចេញពីជំនួសគឺជាមធ្យោបាយមួយដ៏សំខាន់សម្រាប់ការស្វែងរកសន្តិភាពនិងជំរុញឲ្យមានការទម្លាក់កញ្ចប់ថវិកាជាបន្តបន្ទាប់រដ្ឋបាលលោកដូណាល់ ត្រាំបានធ្វើការផ្តល់ជំនួយទៅកាន់បណ្ដាប្រទេសជាច្រើនដោយសារតែខ្លួនចង់យកថវិកាទាំងនោះមកធ្វើការអភិវឌ្ឍសេវាសាធារណៈនានានៅក្នុងប្រទេសរបស់ខ្លួនជាសំខាន់ឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ